សូមថ្វាយបង្គំព្រះដ៏មានព្រះភិក្ខជាអរហន្តសម្មាសម្ពុទ្ធអង្គនោះខ្ញុំបានស្ដៅមកថាព្រះមានព្រះភិក្ខទ្រង់ត្រាស់ហើយព្រះអរហន្តសម្ដែងហើយមនាលភិក្ខុទាំងឡាយធម៌នាំឲ្យក្តៅនេះមានពីរធម៌នាំឲ្យក្តៅមានពីរតែដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលពូខ្លាំងក្នុងលោកនេះមិនបានធ្វើសេចក្តីល្អមិនបានធ្វើកុសលមិនបានធ្វើទីពឹងអាស្រ័យធ្វើតែអំពើបាបធ្វើតែអំពើរឹងរូសធ្វើតែអំពើអាក្រក់បុគ្គលនោះតែងក្តៅក្រហាយដោយគិតថាអាត្មាអញមិនបានធ្វើអំពើល្អផងតែងក្តៅក្រហាយដោយគិតថាអាត្មាអញធ្វើតែអំពើអាក្រក់ផងមនាលភិក្ខុទាំងឡាយធម៌នាំឲ្យក្តៅមានពីរនេះឯងលោកព្រះមានព្រះភិក្ខសម្ដែងសេចក្តីនោះហើយទ្រង់ត្រាស់គាថាពរនេះក្នុងសូត្រនោះថាបុគ្គលណាធ្វើកាយទុច្ចរិតវចីទុច្ចរិតឬធ្វើមេនោទុច្ចរិតឬអំពើណាមួយដទៃទៀតដែលប្រកបដោយទោសមិនបានធ្វើកុសលកម្មធ្វើតែអកុសលជាច្រើនបុគ្គលនៃឥតបញ្ញានោះលូបែកធ្លាយរាងកាយស្លាប់ទៅតែងចូលទៅកាន់នរកខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិក្ខបានត្រាស់ទុកហើយសូត្រទី3ខ្ញុំបានស្ដាប់មកថាព្រះមានព្រះភិក្ខទ្រង់ត្រាស់ហើយព្រះអរហន្តសម្ដែងហើយមនាលភិក្ខុទាំងឡាយធម៌នាំមិនឲ្យក្តៅក្រហាយនេះមានពីរធម៌នាំមិនឲ្យក្តៅក្រហាយពីរតែដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលពូខ្លាំងក្នុងលោកនេះបានធ្វើសេចក្តីល្អទុកហើយបានធ្វើកុសលទុកហើយបានធ្វើសេចក្តីពឹងពាក់ទុកហើយមិនបានធ្វើបាបមិនបានធ្វើសេចក្តីរឹងរូសមិនបានធ្វើអំពើអាក្រក់បុគ្គលនោះតែងមិនក្តៅក្រហាយដោយគិតថាអាត្មាអញបានធ្វើសេចក្តីល្អទុកហើយផងតែងមិនបានក្តៅក្រហាយដោយគិតថាអាត្មាអញមិនបានធ្វើសេចក្តីអាក្រក់ទុកហើយផងមនាលភិក្ខុទាំងឡាយធម៌នោះមិនអោយក្តៅក្រហាយមានពីរនេះឯងលោកព្រះមានព្រះភិក្ខទ្រង់សម្ដែងសេចក្តីនោះហើយទ្រង់ត្រាស់គាថាពរនេះក្នុងសូត្រនោះថាបុគ្គលណាលះបង់កាយទុច្ចរិតវចីទុច្ចរិតឬលះបង់មនោទុច្ចរិតឬអំពើណាមួយដទៃទៀតដែលប្រកបដោយទោសមិនធ្វើអកុសលកម្មធ្វើតែកុសលកម្មជាច្រើនបុគ្គលនោះជាអ្នកប្រកបដោយបញ្ញាលុះបាយធ្លាយរាងកាយស្លាប់ទៅតែងចូលទៅកាន់ឋានសួគ៌ខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិក្ខបានត្រាស់ទុកហើយសូត្រទី4រស្រង់ចេញពីបិដកទី53ទំព័រទី34ដល់ទំព័រទី35រៀបរៀងដោយព្រះពុទ្ធវចនា